គម្ពីរកៈទាំង5 The Richest Secret គឺជាអាតកំបាំងដ៏អស្ចារ្យរបស់កំពូលមហាសេដ្ឋីដែលមានមាសច្រើនបំផុតនៅប្រទេសអេស៊ីបសម័យបុរាណគឺជារូបមន្តអាតកំបាំងសម្រាប់ធ្វើជំនួញនៅសម័យបុរាណដែលត្រូវបានគេនាំយកមកលាតត្រដាងជាលើកដំបូងសេដ្ឋីកាលីឡេគឺជាអ្នកគ្រប់គ្រងកៈទាំង5ភាពរុងរឿងនៃអេស៊ីបសម័យបុរាណបង្កើតការជួញដូរជាច្រើនមានអ្នកមាននិងអ្នកក្ររស់នៅលាយឡំគ្នាមានមនុស្សតិចអ្នកណាស់ដែលដឹងអំពីអាតកំបាំងនៃភាពគង់វង្សនេះនៅអេស៊ីបសម័យបុរាណយុគសម័យរាជាធិរាជហ្វារ៉ូការជួញដូរចាប់ផ្ដើមរីកចម្រើនខ្លាំងមានការនាំក្រណាត់ពីបរទេសធ្វើបសុសត្វប្រើប្រាស់ទឹកដោះពពែជាមចិញ្ចឹមគោទានិងកង្កានជាដើមជីវភាពរស់នៅរបស់មនុស្សគឺមានភាពល្អប្រសើរច្រើនចំនួនជួញដូររីកចម្រើនរហូតអាជីវកម្មរបស់ពួកគេរីកលូតលាស់និងមាននៅក្នុងរយៈពេលដ៏ខ្លីមានការបែងចែកវណ្ណៈជា3កម្រិតដូចជាវណ្ណៈថ្នាក់ខ្ពស់ថ្នាក់កណ្ដាលនិងថ្នាក់ក្រោមវណ្ណៈថ្នាក់ខ្ពស់មានឋានៈនៅក្នុងសង្គមប្រសើរជាងវណ្ណៈឯទៀតឯទៀតមានដូចជាខ្សែរាជវង្សមន្ត្រីរាជការអ្នកបួសពេទ្យនិងនាម៉ឺនផ្សេងផ្សេងចំណែកអ្នកលក់ដូរសប្បកគឺជាពួកវណ្ណៈកណ្ដាលហើយប្រជាជនមួយភាគធំដែលជាកម្មករអ្នកបម្រើទេសករពួកគេគឺជាជនវណ្ណៈថ្នាក់ក្រោមបរិះមានមេធំភាគច្រើនព្យាយាមបម្រើការងាររាជការដូចជាធ្វើទាហានប៉ុន្តែបើពុំមែនជាកូននាម៉ឺនទេក៏ត្រូវខ្លាយទៅជាកូនឈ្នួលបម្រើនៅក្នុងហាងអាហារចំពោះអ្នកលក់ដែលមានកម្លាំងខ្លាំងទៅធ្វើជាជាងអាវុធព្រោះជាងអាវុធត្រូវប្រើកម្លាំងច្រើននៅក្នុងការលុតដាវព្រមទាំងប្រើកម្លាំងមនុស្សច្រើននៅក្នុងការធ្វើអាវក្រោះចំណែកស្រីស្រីដែលមកពីណូប៊ីនៅភូមិខាងត្បូងអេស៊ីបបើកហាងលក់ដូររបស់ផ្សេងផ្សេងឬក៏ហាងផ្កាពួកនាងត្រូវធ្វើដំណើរទៅបេះមកពីក្រៅក្រុងឆ្ងាយឆ្ងាយរាប់រយគីឡូម៉ែត្រក្មេងៗគឺចាប់ផ្ដើមធ្វើការតាំងពីអាយុ7ឬក៏8ឆ្នាំដោយស៊ីឈ្នួលងូតទឹកឲ្យអូតមើលថែក្មេងៗឬក៏រឹតទឹកដោះពពែមើលស្រែឲ្យអ្នកចំការឬក៏យាមហាងឲ្យឈ្មោះផ្សេងផ្សេងដើមកក់គឺជាវត្ថុដើមត្រូវបានគេយកមកកែច្នៃជាឧបករណ៍ប្រើប្រាស់ផ្សេងផ្សេងដូចជាយកមកបង្កាត់ភ្លើងធ្វើទៀះធ្វើកន្ត្រកនិងឧបករណ៍ផ្សេងផ្សេងទៀតជាពិសេសយកមកធ្វើជាក្រដាសដែលផលិតពីដើមកក់នៅអេស៊ីបសម័យបុរាណគេហៅថាក្រដាសប៉ាពីរុសការជួញដូរនៅប្រទេសនេះមានលក្ខណៈអ៊ូអរនៅគ្រប់ទីក្រុងតែងតែមានផ្សារមានឈ្មួញមកពីក្រុងផ្សេងផ្សេងនាំទំនិញប្លែកថ្មីៗមកលក់ដូរជារៀងរាល់ថ្ងៃដោយមិនមានថ្ងៃសម្រាប់នោះទេគ្រប់គ្នាសង្ឃឹមតែម្យ៉ាងគឺកាក់មាសហើយម្នាក់ត្រូវសន្សំកាក់មាសឲ្យបានច្រើនរួមទាំងមេហ្គាដែលជាក្មេងឆ្លាតវៃរហ័សរហួនជាទីស្រឡាញ់របស់អ្នកភូមិមេហ្គាគឺជាក្មេងល្អម្នាក់គេត្រូវធ្វើការដូចជាក្មេងអាទិត្យដែរមេហ្គាសង្កេតឃើញរាល់លើកថាមិត្តភ័ក្ដិរបស់គេនៅពេលរកលុយបានមកតែងតែទៅទិញទឹកផ្លែឈើផ្អាប់នៅក្នុងហាងហ្វីឡេយកមកផឹកហើយក៏សល់កាក់តិចតួចជាប់ខ្លួនត្រឡប់ទៅផ្ទះវិញហេតុនេះមេហ្គារៀបចំគម្រោងរកលុយដោយវិធីធ្វើទឹកផ្លែឈើផ្អាប់ជាច្រើនប្រភេទមុខរបររបស់គេចាប់ផ្ដើមឡើងគេតែងតែលម្អហាងដោយដាក់ផ្លែឈើស្រស់ស្រស់ដែលផ្ញើស្ត្រីនៅក្នុងភូមិបែរពីក្រៅក្រុងមកមិនយូរប៉ុន្មានមុខរបររបស់គេក៏ចាប់ផ្ដើមប្រសើរឡើងប៉ុន្តែគេឆ្ងល់ថាអាជីវកម្មប្រសើរហើយតែហេតុអ្វីក៏មាសដែលរកបានមកបែរជាថយទៅហេតុនេះគេក៏សុំខ្ចីលុយពីមួយរបស់គេគឺលោកកាលីឡេសិទ្ធិធំប្រចាំភូមិមេហ្គាចូលទៅក្នុងវិមានរបស់សិទ្ធិកាលីឡេគេមើលជុំវិញខ្លួនដោយក្តីស្ញប់ស្ញែងគឺជាលើកដំបូងដែលគេឃើញឧបករណ៍តុបតែងលម្អធ្វើអំពីមាសចែងចាំងពន្លឺព្រាកព្រាកដូចជានៅក្នុងវាំងស្ដាច់វាំងនូនធ្វើអំពីមាសប៉ាន់តែមាសពេញទឹកមាសចំណែកឯស្រីស្រីអ្នកបម្រើមានក្រណាត់ពើមាសនៅបាត់មុខហើយសិទ្ធិកាលីឡេអង្គុយនៅលើកៅអីដែលមានកន្លែងច្រត់ដៃធ្វើពីមាស
លោកម្ចាស់កាលីឡេជាទីគោរពមុខរបររបស់ខ្ញុំជួបបញ្ហាតិចតួចហេតុនេះខ្ញុំចង់សុំខ្ចីកាក់មាសរបស់លោកម្ចាស់ទៅទិញផ្លែឈើផ្អាប់ពីព្រោះបើគ្មានលុយពីលោកម្ចាស់ទីគ្មានអ្នកណាព្រមលក់ផ្លែឈើឲ្យខ្ញុំនោះទេមេហ្គានិយាយឯងគិតថាខ្ញុំត្រូវជួយឯងដែរឬទេសេដ្ឋីកាលីឡេសួរខ្ញុំគ្រាន់តែមកសុំឲ្យលោកម្ចាស់ជួយតែប៉ុណ្ណោះជាព្រះគុណក្រៃលែងប្រសិនបើលោកម្ចាស់ករុណាដល់ខ្ញុំទៀនមេហ្គាអង្វរកសេដ្ឋីតើខ្ញុំត្រូវធ្វើយ៉ាងណាទើបលោកម្ចាស់ព្រមជួយខ្ញុំមេហ្គាសួរហឹសេដ្ឋីសើចនៅក្នុងបំពង់កឬក៏និយាយតខ្ញុំផ្ដល់ឱកាសឲ្យឯងតែម្ដងប៉ុណ្ណោះខ្ញុំនឹងជួយឯងដោយឆ្លើយនៅសំណួរតែមួយនឹងធ្វើឲ្យឯងមានមាសចាយមិនចេះអស់ប៉ុន្តែខ្ញុំនឹងឆ្លើយលុះត្រាតែឯងសួរចំចម្លើយដែលខ្ញុំត្រូវឆ្លើយតែប៉ុណ្ណោះចុះបើខ្ញុំសួរខុសមេហ្គាសួរស្អែកនេះមុនព្រះអាទិត្យលិចចូលឯងមកសួរសំណួរខ្ញុំនេះគឺជាឱកាសតែមួយរបស់ឯងសេដ្ឋីនិយាយបញ្ចប់រួចក៏ដើរចូលទៅក្នុងវិមានទៅមេហ្គាជាក្មេងឆ្លាតវៃដល់ថ្នាក់កប់យោបល់មិនដឹងជាគួរសួរសំណួរអ្វីទៅលោកសេដ្ឋីទើបគាត់ពេញចិត្តឆ្លើយគេធ្វើដំណើរទៅវិញដោយគិតតាមផ្លូវរហូតកំឡុងពេលធ្វើដំណើរទៅផ្ទះគេក៏នឹកឃើញរឿងមួយកាលពីមុនគេធ្លាប់បានឮរឿងរបស់សេដ្ឋីកាលីថាកាលពីនៅក្មេងសេដ្ឋីកាលីធ្លាប់ស៊ីឈ្នួលរឹតទឹកដោះពពែពាក់ទ្រនឹបជើងឲ្យអូតនិងលក់ថង់ទឹកធ្វើពីស្បែកសត្វដល់អ្នកទេសចរអ្នកថ្មើរជើងដែលដើរកាត់ក្រុងឬក៏អ្នកជួញដូរឆ្លងក្រុងមេហ្គាធ្វើដំណើរមករកអំស្រីរ៉នីម្ចាស់កសិដ្ឋានចិញ្ចឹមអូតដ៏ចិត្តល្អហើយក៏សួរប្រវត្តិរបស់សេដ្ឋីកាលេព្រមទាំងរឿងរ៉ាវផ្សេងផ្សេងក៏ដូចជាពាក្យចចាមអារាមដែលមនុស្សម្នានាំគ្នានិយាយមែនកាលពីលោកសេដ្ឋីកាលេនៅក្មេងកាត់ធ្លាប់ធ្វើការដូចក្មេងនៅក្នុងភូមិដែរកាត់ស៊ីឈ្នួលពាក់ទ្រនឹបជើងឲ្យអូតងូតទឹកឲ្យអូតរបស់អ្នកជំនួញបានចំណូលច្រើនគួរសមដោយសារអ្នកជំនួញឆ្លងកាត់ទៅមកច្រើនអំរ៉ូនីនិយាយរៀបរាប់ប្រាប់មានលើកមួយនោះមុននឹងសេដ្ឋីបាត់ពីភូមិគាត់ក៏មកសួរអ៊ំថាធ្វើយ៉ាងណាទើបមានលុយចាយមិនចេះអស់ហើយអ៊ំក៏ឆ្លើយថាយ៉ាងម៉េចទៅមេហ្គាសួរអ៊ំប្រាប់គេថាអ៊ំក៏មិនដឹងដែរអ៊ំផ្ទាល់ក៏មានបណ្ណាចាយវិញប៉ុណ្ណឹងក្រោយមកកាលីលេក៏បាត់ពីភូមិអស់ជាច្រើនឆ្នាំលុះពេលមកវិញក៏ចាប់ផ្ដើមរកស៊ីមានលុយមានមាសកាន់ឡើងមុខចំនួនជួញដូរក៏ប្រសើរឡើងហើយក៏កាន់តែមានឡើងមានឡើងពីមួយថ្ងៃទៅមួយថ្ងៃទីបំផុតក៏ក្លាយទៅជាសេដ្ឋីដែលមានបំផុតនៅក្នុងទីក្រុងរបស់យើងនេះអរគុណហើយអ៊ំខ្ញុំនឹងមកលេងអ៊ំសាជាថ្មីមេហ្គាប៉ូលីធ្វើដំណើរទៅកន្លែងស្នាក់របស់ខ្លួនវិញក្រោយពីនិយាយជជែកជាមួយអ៊ំរ៉ូនីមេហ្គាគិតគ្រប់ពេលថាខ្លួនគួរតែសួរសំណួរអ្វីដែលធ្វើឲ្យសេដ្ឋីកាលេព្រមប្រាប់ពីវិធីរកស៊ីបើចង់ក្លាយជាអ្នកមានត្រូវតាំងចិត្តនិងអត់ធ្មត់ព្រឹកឡើងមេហ្គាក្មេងឆ្លាតវៃទៅរកទ្រនឹបជើងអូតថងទឹកធ្វើពីស្បែកសត្វនិងកាក់មាសហើយទៅរកសេដ្ឋីកាលេមកលឿនជាងខ្ញុំគិតទៅទៀតសេដ្ឋីកាលេនិយាយខ្ញុំធ្លាប់រកបានលុយពីការផ្លាស់ប្ដូរទ្រនឹបជើងឲ្យសេះឲ្យពួកអ្នកជំនួញហើយធ្លាប់លក់ថងទឹកធ្វើពីស្បែកសត្វឲ្យអ្នកបរទេសក្រោយមកខ្ញុំក៏ធ្វើអាជីពជាច្រើនទៀតជាហូហែរហូតមកបើកតូបលក់ទឹកផ្លែឈើផ្អាប់រកស៊ីតាំងតែពីក្មេងរហូតដល់មានកាក់មួយចំនួននៅក្នុងថងនេះគេនិយាយដោយអង្អាចរួចក៏សុំសួរសំណួរថាលោកម្ចាស់អាចជួយប្រាប់ខ្ញុំបានទេធ្វើយ៉ាងណាទើបខ្ញុំមានកាក់មាសចាយគ្មានថ្ងៃអស់ដូចជាលោកម្ចាស់ហាហាឯងពិតជាធ្វើបានមែនសេដ្ឋីសាយលិនកងរំពងខ្ញុំត្រៀមរបស់មួយឲ្យឯងរួចហើយសេដ្ឋីយកប្រអប់ពើមាសមួយឡើងមកនៅខាងក្នុងមានរបស់ដែលមានតម្លៃបំផុតខ្ញុំទុកតាំងតែពីនៅកំឡោះខ្ញុំធ្លាប់ធ្វើដំណើររកចម្លើយនៃការមានលុយចាយមិនចេះអស់ហើយខ្ញុំក៏បានរបស់នេះមកសេដ្ឋីនិយាយរួមទាំងហុចប្រអប់ឲ្យមេហ្គានេះគឺជាលើកដំបូងមេហ្គារំភើបចិត្តឥតឧបមាពេលបានទទួលរបស់នេះពីដៃសេដ្ឋី
គេនឹកគិតក្នុងចិត្តថានេះគឺជារបស់ដែលធ្វើឲ្យសេដ្ឋីខ្លាយទៅជាអ្នកមានស្ដុកស្ដម្ភយ៉ាងនេះគេក៏បើកប្រអប់មើលនៅខាងក្នុងមានក្រដាសប៉ាពីរុះមួយសន្លឹកមើលទៅស្រដៀងទៅនឹងផានទីនិងមានកាក់មាស5កាក់កាក់នីមួយៗមានលក្ខណៈខុសៗគ្នាមួយចំហៀងមាននិមិត្តសញ្ញាអ្វីម្យ៉ាងហើយមួយចំហៀងទៀតក៏ស្រដៀងទៅនឹងតួអក្សរតែគេមិនដឹងពីអត្ថន័យនៅលើកាក់ទាំងនោះឡើយវាគឺជាផានទីខ្ញុំគូដើម្បីរកអ្នកបន្តវេនទៅរកជនវិសេសទាំង3ដែលជាគ្រូរបស់ខ្ញុំកាត់ប្រៀបដូចជាជនកែប្រែជីវិតរបស់ខ្ញុំខ្ញុំគិតថាកាត់អាចផ្ដល់ចម្លើយដល់ឯងបានកាក់ទាំង5នេះជនវិសេសទាំង3ជាអ្នកឲ្យខ្ញុំពួកកាត់ឲ្យខ្ញុំដើម្បីប្រគល់បន្តដល់ជនដែលស័ក្តិសមចូលឯងយកកាក់ទាំង5នេះទៅរកជនវិសេសទាំង3នៅដែនដីប៉ុនពួកកាត់នឹងធ្វើការដកពិសោធន៍ឯងសេដ្ឋីកាលីនិយាយសេដ្ឋីនិយាយបន្តថាប្រសិនបើឯងឆ្លងផុតការដកពិសោធន៍ទាំងនេះនោះជនវិសេសទាំង3នឹងផ្ដល់ចំណេះដឹងដល់ឯងក្នុងការរកស៊ីលក់ដូរដ៏សែនអស្ចារ្យហើយបន្តមកទៀតប្រសិនបើឯងមានសមត្ថភាពគ្រប់គ្រាន់ឯងនឹងអាចរកចម្លើយនៅសំណួររបស់ឯងដោយសមត្ថភាពរបស់ឯងតើជនវិសេសទាំង3មានមុខមាត់យ៉ាងម៉េចទៅពួកគាត់នឹងដកពិសោធន៍អ្វីខ្ញុំហើយខ្ញុំត្រូវធ្វើយ៉ាងណាខ្លះមេការរំភើបនឹងការធ្វើដំណើរទៅរកជនវិសេសទាំង3ឯងក៏បីដឹងនៅអ្វីដែលឯងត្រូវដឹងប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយសេដ្ឋីនិយាយបន្តថាបើឯងចង់ដឹងច្រើនជាងនេះចូលឆាប់ធ្វើដំណើរទៅតាមរោគពួកកាត់ជាប្រញាប់បាទទៀនអរគុណលោកសេដ្ឋីហើយខ្ញុំនឹងធ្វើដំណើរភ្លាមនៅពេលព្រះអាទិត្យរះមេហ្គាជ្រួតជ្រាបចំពោះកាដូរបស់សេដ្ឋីប៉ុន្តែខ្ញុំនៅឆ្ងល់ខ្ញុំជាមនុស្សដំបូងដែលបានទទួលកាដូពិសេសដូច្នេះឬត្រឹមត្រូវហើយមានមនុស្សជាច្រើនមករកខ្ញុំដើម្បីមកសុំខ្ចីលុយកាក់ប៉ុន្តែមិនដាល់មានអ្នកណាចង់ដឹងថាតើខ្ញុំធ្វើយ៉ាងណាទើបមានលុយចាយមិនចេះអស់ឡើយខ្ញុំឲ្យពួកគេរកចម្លើយដូចឯងមនុស្សទាំងនោះពុំដាល់សួរដូចជាឯងទេពួកគេត្រូវការលុយពីខ្ញុំដើម្បីក្រន្តែបន្តជីវិតតែប៉ុណ្ណោះសេដ្ឋីរៀបរាប់ប្រាប់រួចក៏លាមេហ្គាសេដ្ឋីបន្តថាសូមឯងត្រឡប់មកវិញព្រមជាមួយនឹងរបស់ដែលឯងប្រាថ្នាសូមអរគុណដល់លោកសេដ្ឋីជាអណែកខ្ញុំនឹងខិតខំរកហើយត្រឡប់មកវិញយ៉ាងឆាប់រហ័សបំផុតគេនិយាយដោយក្តីមឹងម៉ាត់និងជ្រួតជ្រាបនៅក្នុងចិត្តយប់នោះមេការយកកាក់ទាំង5មកពិនិត្យពិច័យមើលកាក់ទាំងនេះឬដែលធ្វើឲ្យលោកសេដ្ឋីមានស្ដុកស្ដម្ភច្បាស់ជាមានអ្វីបង្កប់នៅក្នុងនេះឬក៏មានអ្វីអាចកំបាំងមិនខានហើយខាងក្នុងកាក់នេះជាអ្វីទៅមេការបដិញ្ញារោគចំណេះដឹងឬក៏យុទ្ធសាស្ត្រជោគជ័យឲ្យបាននៅក្នុងជីវិតគេមិនខ្លាចនឹងលំបាកគេដឹងថាការរោគចំណេះដឹងពុំមែនជារឿងស្រួលឡើយគេយកផានទីឡើងមករួចក៏សរសេរអ្វីដែលគេគិតនៅក្នុងក្រដាសនោះថាការរកស៊ីជួញដូរត្រូវតែមានចំណេះដឹងយើងត្រូវតែស្វែងរកការរកចំណេះដឹងមិនមែនជារឿងងាយការសន្សំចំណេះដឹងអាចធ្វើបានរាល់ថ្ងៃការរកចំណេះដឹងប្រហែលជាពិបាកហេតុដូច្នេះការស្វែងរកចំណេះដឹងត្រូវអត់ធ្មត់បើឈប់កណ្ដាលទីនឹងគ្មានចំណេះដឹងបើអស់ភាពអត់ធ្មត់ក៏មិនបានចម្លើយដែរត្រូវតែមានការបដូផ្ដាច់ទើបទៅដល់គោលដៅហើយគោលដៅគឺជោគជ័យព្រឹកឡើងនៅពេលដែលព្រះអាទិត្យរះបញ្ចេញរស្មីចាំងចូលតាមបង្អួចឃើញបងវិចនិងឧបករណ៍សម្រាប់ធ្វើដំណើរជាច្រើនមេការផ្ញើទុកទៅនឹងបងស្រីឈ្មោះម៉ូម៉ាយហើយក៏លាប្អូនស្រីពៅគួរឲ្យស្រឡាញ់ឈ្មោះមីណាបងសង្ឃឹមថានឹងរកឃើញអ្វីដែលបងចង់បានឆាប់រហ័សហើយក៏វិលត្រឡប់មកវិញមុនឯងធំមេការលាប្អូនស្រីខ្ញុំនឹងមកវិញយ៉ាងឆាប់បំផុតដើម្បីជួយបងផ្ញើមើលថែមីណាផងគេលាបងស្រីដែលជួយទុកធរៈដល់គ្នាទៅវិញទៅមកតាំងតែពីនៅតូចៗដំណើរមកកាន់ដែនដីប៉ុនដែលជាកន្លែងអាចកំបាំង
នេះគឺជាលើកដំបូងដែលកំឡោះរូបនេះធ្វើដំណើរចេញក្រៅភូមិគេតាំងចិត្តយ៉ាងមុតមមថាត្រូវតែរកអាចកំបាំងនៃកាក់ទាំង5ឲ្យឃើញរួចសឹមមកជួយក្រុមគ្រួសារមុននឹងគេឡើងជីអូតគេយកផែនទីមកសរសេរក្រានរំលឹកដល់ខ្លួនមុនពេលចេញដំណើរថាការជួញដូរប្រៀបដូចជាការធ្វើដំណើរថ្ងៃខ្លះអាកាសធាតុក្តៅហែងថ្ងៃខ្លះមានខ្យល់ព្យុះថ្ងៃខ្លះធ្លាក់ភ្លៀងថ្ងៃខ្លះត្រូវការទឹកច្រើនចំណែកថ្ងៃខ្លះត្រូវការម្ហូបអាហារមុននឹងចេញដំណើរត្រូវត្រៀមខ្លួនឲ្យរួចរាល់មុននឹងធ្វើចំនួនក៏ត្រូវត្រៀមខ្លួនឲ្យរួចរាល់ដែរមេហ្គាធ្វើដំណើររាល់ថ្ងៃរាប់សប្តាហ៍រាប់ខែឆ្លងកាត់វាលខ្សាច់ក្តៅហួតហែងឆ្លងកាត់ឧបសគ្គជាច្រើនជួនកាលជួបនឹងព្យុះខ្សាច់ជួនកាលឆ្លងជីវិតដោយផឹកទឹកពីដើមឈើនិងទឹកដែលត្រៀមទុកញ៉ាំអាហារដែលវេចខ្ចប់មកឬក៏ចាប់សត្វធ្វើជាអាហារដើម្បីរស់រានមានជីវិតគេធ្វើដំណើរតាមពន្លឺផ្កាយ Sirius ដែលជាផ្កាយភ្លឺបំផុតនៅលើមេឃដើរតាមផែនទីអស់ជាច្រើនខែមិនយូរប៉ុន្មានគេក៏ចូលដល់ដែនដីប៉ុនដែលជាជនពិសេសទាំង3រស់នៅគេបានគិតដល់ការធ្វើដំណើរកន្លងមកក៏យកក្រដាសប៉ាពីរុះមកសរសេរការគិតទុកជាមុននឹងជួបអ្វីមុនចេញដំណើរនោះគឺការរៀបចំផែនការការគិតទុកជាមុននឹងជួបអ្វីមុនពេលធ្វើចំនួនជួញដូរនោះគឺការរៀបចំផែនការដំណើរការរមែងជួបឧបសគ្គដំណើរការរមែងតែមានការរុញរាដំណើរការបានទទួលជោគជ័យតើតែមោះមុតដំណើរការប្រសិនបញ្ឈប់កណ្ដាលទីនឹងមិនទៅដល់គោលដៅឡើយការជួញដូររមែងតែជួបនឹងឧបសគ្គការជួញដូររមែងតែមានការរុញរាការជួញដូរនឹងជោគជ័យទៅបានតើតែមោះមុតការជួញដូរប្រសិនបញ្ឈប់កណ្ដាលទីនឹងមិនទទួលជោគជ័យមេការធ្វើដំណើររាប់ខែមកហើយដើម្បីតាមស្វែងរកចំណេះដឹងនៅក្នុងការជួញដូរគេត្រូវធ្វើដំណើរវែងឆ្ងាយគេចពីព្យុះខ្សាច់ហើយក៏ដើរកាត់វាលខ្សាច់ក្តៅហែងទាំងលំបាកលំបិនលុះពេលមកដល់តំបន់ពន្ធហើយគេត្រេកអរជាខ្លាំងក៏បរិយាយពីអារម្មណ៍ដាក់លើក្រដាសប៉ាពីរុះឆ្លងកាត់ឧបសគ្គកាន់តែច្រើនយើងក៏មានមោទនភាពកាន់តែខ្លាំងពេលមកដល់គោលដៅទើបដឹងថាឆ្លងកាត់ឧបសគ្គកាន់តែច្រើនយើងក៏កាន់តែឃើញតម្លៃនៃចំណុចទាំងនោះមនុស្សជោគជ័យមិនដែលបោះបង់ការគិតទេមនុស្សដែលបោះបង់ការគិតក៏មិនដែលជោគជ័យដែរមេការដើរកាត់ទ្វារធំចូលមកឈប់នៅក្រោមដើមឈើមួយក៏ឃើញតាចាស់ទាំង3កំពុងតែនិយាយជជែកគ្នាយ៉ាងសប្បាយរីករាយគេក៏ដើរទៅជិតវងសន្ទនាក៏ងាកឃើញតាចាស់ម្នាក់ដែលមានកាក់អសរអេះដូចទៅនឹងកាក់ដែលគេមានដែរប៉ុន្តែគេមិនហ៊ានចូលទៅរំខានការសន្ទនានៅពេលនោះគេក៏ឃើញដុំថ្មមួយដុំធំដែលមានចាស់អសរថាការរកស៊ីប្រៀបដូចជាជិះនៅលើខ្នងខ្លាបើធុញចង់ចុះប្រហែលជាមិនអាចបានហើយបើធ្លាក់ចុះពីលើខ្នងខ្លាប្រហែលជាក្បែរក្បែរនឹងស្លាប់បើទោះជាចុះបានក៏ត្រូវខ្លាខំដដែលមានផ្លូវជាច្រើនឲ្យព្រំលិខិតជាអ្នកកំណត់ឬដើរតាមក្តីស្រមៃពីមួយថ្ងៃទៅមួយថ្ងៃមានផ្លូវផ្លាយថ្មីកាត់ឡើងចូលជ្រើសរើសផ្លូវដែលផ្ដល់សេចក្តីសុខផ្លូវមានផ្កាកុលាបរយពេញដីផ្លូវមួយទៀតពោពេញទៅដោយបន្លាផ្លូវមួយទៀតក្រហេងក្រហុងចូលជ្រើសរើសផ្លូវដែលអ្នកចូលចិត្តការចាប់ផ្ដើមអាចលំបាកបន្តិចតែនឹងធូរស្បើយនៅពេលក្រោយបើខំធ្វើការយ៉ាងប្រកបប្រជាបន្លាអាចលូតលាស់ទៅជាផ្កាបានមនុស្សខ្ជិលកុំសង្ឃឹមថាបានធ្វើថាកែមនុស្សដែលពូកែយំក៏កុំធ្វើជាអ្នកលក់ដូរមនុស្សប៉ិនរអ៊ូក៏កុំសង្ឃឹមថាបានធ្វើកិច្ចការទាំងពីរនេះជោគជ័យឲ្យសោះមនុស្សឧស្សាហ៍មនុស្សមោះមុតចេះគិតមនុស្សមានស្មារតីមានលុយមានការច្នៃប្រឌិតគិតបោកដកគ្រប់សពលៃលោករាល់ថ្ងៃមនុស្សប្រភេទនេះនឹងទទួលជោគជ័យមិនយូរប៉ុន្មានតាចាស់ទាំង3ក៏ឈប់និយាយគ្នាងាកមកមើលមេហ្គាឯងមកធ្វើអ្វីនៅទីនេះអ្នកកំឡោះតាចាស់សួរខ្ញុំឈ្មោះមេហ្គាខ្ញុំបានទទួលកាក់មាស5កាក់ពីលោកសេដ្ឋីកាលី
ហើយលោកសេដ្ឋីកាលេក៏ប្រាប់ឲ្យខ្ញុំធ្វើដំណើរមកដែនដីប៉ុនដើម្បីជួបនឹងជនពិសេសទាំង3ដែលជាគ្រូរបស់លោកសេដ្ឋីកាលេនេះហើយគឺជាកាក់ទាំង5មេកាឆ្លើយយកកាក់ទាំង5ឲ្យតាចាស់ទាំង3មើលអ្នកកំឡោះធ្វើដំណើរមកពីឆ្ងាយប្រហែលជាហត់ហើយខ្ញុំចាញ់ឆ្ងាយពីស្រុកកំណាត់ជាង6ខែហើយឯងមកដល់ដែនដីប៉ុនហើយប៉ុន្តែបរិវេណនេះគ្មានជនពិសេសទេមានតែពួកខ្ញុំទាំង3ពួកខ្ញុំគឺជាមនុស្សធម្មតាតែប៉ុណ្ណោះហើយពួកយើងក៏ធ្លាប់ជួយកាលេកាលពីច្រើនឆ្នាំមុនប៉ុន្តែពួកខ្ញុំពុំមែនជាគ្រូរបស់គេទេគ្រាន់តែពួកយើងនិយាយសន្ទនាជាមួយគ្នាខ្ញុំឃើញកាក់អសអេសដែលពាក់នឹងករបស់លោកតាដូចនឹងកាក់ដែលខ្ញុំមានមេកានិយាយកាក់អសអេសនេះឬវាជាកាក់របស់ខ្ញុំវាបង្រួញមកពីឈ្មោះរបស់ខ្ញុំខ្ញុំឈ្មោះសាលេសចំណែកតាចាស់ទី2ឈ្មោះអ៊ូធូធូជាម្ចាស់កាក់អសស៊ីនិងអ៊ីព្រមទាំងអឹមលោកតាអ៊ូធូធូងាយចំណាំជាងគេព្រោះកាត់មានក្បាលតំប៉ែករីឯទី3មើលទៅក្មេងជាងគេកាត់ថាត់និងរឹងមាំពូកែញញឹមពូកែសើចមើលទៅដូចជាមនុស្សមានសេចក្តីសុខកាត់ឈ្មោះប្រូហ្វីតូឯងឈ្មោះអ្វីតាចាស់សាលេសួរខ្ញុំឈ្មោះមេកាហើយម៉េចបានជាឯងចង់ដឹងរឿងកំពីកាក់ទាំង5នេះខ្ញុំធ្វើការរកស៊ីតាំងពីក្មេងសាលបងត្រូវខុសច្រើនណាស់មកហើយជួនកាលក៏សល់លុយកាក់តែជួនកាលក៏ខ្វះមុខខ្វះក្រោយហើយយូរយូរទៅខ្ញុំក៏ចាប់ផ្ដើមខ្វះទៅខ្វះទៅទើបបានជាទៅរកលោកកាលេសេដ្ឋីប្រចាំភូមិកាត់ឲ្យកាក់ខ្ញុំហើយក៏បង្កើបឲ្យខ្ញុំមករកជនពិសេសទាំង3និងបានវិធីមានបានដោយលោកសេដ្ឋីកាលេដែរហើយខ្ញុំក៏ធ្វើដំណើរមករកលោកទាំង3តែម្ដងទៅឯងត្រូវស្វែងយល់ការរកស៊ីឲ្យបានច្រើនសិនមុននឹងចាប់ផ្ដើមធ្វើវាហើយបើឯងហត់ពេកឯងនៅចង់ធ្វើតទៅទៀតដែរឬទេខ្ញុំជ្រើសរើសផ្លូវដើរនេះហើយខ្ញុំត្រូវតែតស៊ូឲ្យដល់ទីបំផុតល្អអញ្ចឹងចូលឯងទៅសម្រាកសិនព្រឹកស្អែកនេះចាំមកជួបខ្ញុំនៅទីនេះខ្ញុំអាចណែនាំឯងពីការរកស៊ីជួញដូរឲ្យសមទៅនឹងឯងខំប្រឹងធ្វើដំណើរមកឆ្ងាយដល់ម្លឹងបែបនេះខ្ញុំបាទអរព្រះគុណហើយមេហ្គាអរគុណរួចក៏ដើរទៅបន្ទប់ទទួលភ្ញៀវសម្រាកយកកម្លាំងនៅទីនេះគេដេកលក់តាំងតែពីក្បាលប្រលប់ដោយសេចក្តីហត់នឿយលុះព្រឹកឡើងមេកាមកជួបនឹងតាចាស់ទាំង3នៅកន្លែងដដែលដែលតាចាស់ទាំង3បានអង្គុយរង់ចាំគេមុនទៅហើយសួស្តីលោកតាទាំង3ដេកលក់ស្រួលដែរទេយប់មិញអូដេកលក់ស្រួលណាស់លោកតាអញ្ចឹងពួកយើងចាប់ផ្ដើមតែម្ដងទៅខ្ញុំនិយាយរឿងនិទានមួយឲ្យឯងស្ដាប់កាលពី10ឆ្នាំមុនមានបុរសអ្នករកស៊ីជនជាតិណូបៀ2នាក់បានធ្វើដំណើរចូលមកក្នុងភូមិរបស់ពួកយើងបុរសទី1នាំយកក្រណាត់សាច់កប្បាសនិងក្រណាត់សាច់លីនិនពើមាសព្រមទាំងអាហារមកលក់ឲ្យអ្នកភូមិដោយអាហារនោះធ្វើពីម្សៅសាលីហើយក៏យកមកចៀនលុះពេលឆ្អិនហើយក៏យកទឹកដោះគោពពែមកស្រូបពីលើរួចក៏លាបទៅនឹងទឹកខ្មុំមួយដំណាក់កាលទៀតអាហារនេះហៅថាបាយូបុរសទី1នៅពេលដែលគេមកដល់គេក៏ឃើញអ្នកស្រុកអ្នកភូមិស្លៀកពាក់ទៅដោយក្រណាត់ពើពេញមួយទូខ្លួននិងមិនដាល់បរិភោគបាយូទេគេឃើញបែបនេះក៏ដើរចេញពីភូមិទៅរកស្រុកផ្សេងផ្សេងទៀតដែលគេគិតថាអ្នកស្រុកត្រូវការទំនិញបែបនេះចំណែកឯបុរសទី2យកទំនិញប្រភេទដូចគ្នានេះមកលក់ឲ្យអ្នកភូមិពេលគេឃើញអ្នកភូមិមិនដែលប្រើរបស់ប្រភេទនេះគេក៏ត្រេកអរជាអណែកក៏ចាប់ផ្ដើមចាក់ឫសនៅភូមិនេះការលក់ដូររបស់បុរសទី2ក៏ចាប់ផ្ដើមប្រសាឡើងប្រសាឡើងអ្នកណាចង់ប្រើក្រណាត់កប្បាសនិងលេនីនគេក៏នឹកឃើញដល់អ្នកលក់ម្នាក់នេះហើយបើអ្នកណាចង់បរិភោគអាហារពីស្រុកផ្សេងក៏មករកគេទៀតដែរនេះគឺជាប្រភពនៃការមានបានរបស់គេទីបំផុតគេក៏ក្លាយទៅជាសេដ្ឋីប្រចាំស្រុកឯងចាំអ្វីពីរឿងនិទាននេះខ្លះខ្ញុំគិតថាអ្នកលក់ទាំងពីរអ្នកនេះមានគំនិតខុសគ្នាដាច់ស្រឡះចំពោះឱកាសនិងឧបសគ្គអ្នកលក់ទី1យល់ឃើញថា
ស្រុកនេះមិនប្រើទំនិញដែលគេលក់ហេតុនេះគេក៏គិតថាវាគឺជាឧបសគ្គចំពោះការលក់ដូរគេក៏ទៅរកភូមិផ្សេងដែលប្រើរបស់ប្រភេទនេះគេគិតថាវានឹងងាយលក់ជាងប៉ុន្តែបុរសទី2ក៏យល់ឃើញថាអ្នកភូមិនេះមិនដែលប្រើទំនិញដែលគេលក់នេះគឺជាឱកាសរបស់គេគេនឹងទទួលជោគជ័យយ៉ាងងាយពូកែណាស់អ្នកកំឡោះអ្នកលក់ទី2មានឈាមជាអ្នកលក់ដូរពិតពិតនៅក្នុងខ្លួនគេមើលឃើញឱកាសដែលបង្កប់នៅក្នុងឧបសគ្គខុសពីអ្នកទី1ដែលមើលឃើញឧបសគ្គនៅពេលដែលមានឱកាសទៅវិញមេហ្គាយកចិត្តទុកដាក់ស្ដាប់គេយកក្រដាសមកកត់ទុកអ្នកឈ្នះនឹងមើលឃើញឱកាសនៅពេលដែលមានឧបសគ្គអ្នកបរាជ័យនឹងមើលឃើញឧបសគ្គនៅពេលដែលមានឱកាសនឹងមានលើសពីនេះទៅទៀតអ្នកលក់ទី2លក់ទំនិញដែលខុសប្លែកពីទំនិញទីផ្សារនៅក្នុងភូមិនេះទំនិញរបស់គេគឺជាទំនិញដដែលក្រិនតែគេដូរទីតាំងថ្មីហេតុនេះទំនិញរបស់គេក៏ក្លាយទៅជាទំនិញថ្មីនៅក្នុងទីផ្សារអតិថិជនងាកមកសាកល្បងប្រើក្រណាត់និងនំរបស់គេសំខាន់ជាងនេះទៅទៀតគឺគេគ្មានគូប្រកួតទាំងអស់នេះគឺជាគន្លឹះនៃអសអេសដែលបង្រួមមកពីឈ្មោះរបស់ខ្ញុំសាលេសកត្តាសំខាន់នៃការជួញដូរគឺការលក់ការលក់ដែលអស្ចារ្យគឺការបង្កើតភាពខុសប្លែកការបង្កើតភាពខុសប្លែកចំពោះទំនិញគឺការគេចចេញឆ្ងាយពីគូប្រកួតនៅក្នុងអេស៊ីបសម័យបុរាណមានការបង្កើតអក្សរដែលហៅថា hieroglyphic អក្សរនេះដូចទៅនឹងអក្សរអេសនៅក្នុងភាសាអង់គ្លេសដែរភាសាអង់គ្លេសអេសគឺ sell គឺមានន័យថាការលក់អ្នកលក់ជនជាតិណូប៊ីនោះគឺខ្ញុំនេះឯងនៅពេលរកស៊ីដំបូងខ្ញុំក៏ជួបបញ្ហាដែរហើយក៏បានមកជួបនឹងមិត្តសម្លាញ់ពីរនាក់ទៀតគឺអូថូថូនិងប្រូហ្វីតូពួកយើងចូលចិត្តអង្គុយពិភាក្សាពាក់ព័ន្ធនឹងការធ្វើជំនួញពួកគេទាំងពីរជួយដោះស្រាយចម្ងល់ខ្ញុំក្នុងការរកស៊ីហើយអ្វីដែលពួកយើងពិភាក្សាគ្នាបានបង្កើតភាពមានស្ដុកស្ដម្ភដល់ពួកយើងទាំងបីលោកនិយាយបែបនេះលោកតានៅមានឧបសគ្គទៀតឬចាប់ផ្ដើមរកស៊ីដំបូងខ្ញុំមានបញ្ហាច្រើនណាស់ដូចជាអ្នកលក់ដូរទូទៅដែរខ្ញុំញែកមិនដាច់ថាអតិថិជនរបស់ខ្ញុំគឺជាអ្នកណាខ្ញុំត្រូវធ្វើយ៉ាងណាលុះពេលមិត្តសម្លាញ់ទាំងពីរចង្អុលបង្ហាញខ្ញុំតែប៉ុន្មានម៉ាត់ខ្ញុំក៏អាចរកស៊ីលក់ទំនិញបានច្រើនជាងមុនទ្វេដងក្នុងរយៈពេលដ៏ខ្លីតើខ្ញុំអាចមានឱកាសរៀនសូត្ររឿងនេះបានដែរឬទេប្រកាសហើយឯងនឹងទទួលបានចំណុចសំខាន់ៗនៅក្នុងការរកស៊ីជួញដូរព្រោះឯងខំធ្វើដំណើរមកពីឆ្ងាយឯងនឹងបានដឹងរឿងដែលឯងសមនឹងដឹងនៅពេលដែលខ្ញុំចាប់ផ្ដើមលក់ទំនិញទាំងពីរយ៉ាងខ្ញុំចង់ឲ្យក្រណាត់កប្បាសនិងក្រណាត់លេនីនលក់ដាច់ឲ្យបានច្រើនហេតុនេះខ្ញុំក៏លក់ថោកថោកដាក់លក់នៅតាមផ្លូវដើរទៅផ្សារហើយក៏សង្ឃឹមថានៅពេលដែលលក់នឹងមានមនុស្សមកចាប់អារម្មណ៍ច្រើនប៉ុន្តែជាលទ្ធផលខ្ញុំលក់មិនដាច់មួយសោះហើយនៅពេលដែលខ្ញុំចង់លក់នំបាយោឲ្យបានច្រើនខ្ញុំក៏រៀបចំតូបអាហារថ្មីទាំងអស់ព្រមទាំងលក់នៅក្នុងតម្លៃថ្លៃសមនឹងហាងរបស់ខ្ញុំមិនតែប៉ុណ្ណោះថែមទាំងរកក្មេងៗជាច្រើនមកជួយការងារដើម្បីបម្រើភ្ញៀវប៉ុន្តែគួរឲ្យសោកស្ដាយគ្មានអ្នកណាហ៊ានសាកល្បងអាហារថ្មីនេះសោះខណៈនោះគំនិតចង់ខ្លាយជាសេដ្ឋីរបស់ខ្ញុំចិត្តផុតរលត់ទៅហើយប៉ុន្តែនៅពេលបានជួបនឹងសម្លាញ់ទាំងពីរគេណែនាំខ្ញុំធ្វើឲ្យការរកស៊ីរបស់ខ្ញុំប្រសើរជាងមុនច្រើនពួកគេទាំងពីរណែនាំរឿងអតិថិជនដល់ខ្ញុំគេប្រាប់ខ្ញុំថាក្រណាត់ដែលខ្ញុំលក់លក់បានតែចំពោះមនុស្សមួយចំនួនមិនមែនសម្រាប់មនុស្សទាំងអស់អាចនឹងមានស្រីៗមួយចំនួនសាកល្បងទិញក្រណាត់លេនីនពើឆើតទៅប្រើក្រណាត់ពើសពេញមួយទូខ្លួនហើយគឺជារឿងលំបាកបំផុតក្នុងការធ្វើឲ្យពួកគេគ្រប់គ្នាកែប្រែប្រពៃណីរបស់ពួកគេមកស្លៀកក្រណាត់ពើឆើតវិញមិត្តសម្លាញ់ទាំងពីររបស់ខ្ញុំនិយាយថាបើទំនិញលក់នៅក្នុងបរិមាណមិនបានច្រើនហើយផ្ដោតចំពោះក្រុមណាមួយបែបនេះ
គួរឲ្យតុបតែងហាងឲ្យស្រស់ស្អាតស័ក្តិសមទៅនឹងទំនិញដែលផ្ដោតទៅលើសម្រស់សោភ័ណភាពមិនមែនដាក់លក់នៅលើដីបែបនឹងឡើយហើយរបស់ដែលលក់សម្រាប់ក្រុមណាមួយអាចដាក់តម្លៃខ្ពស់ជាងក្រណាត់ធម្មតាព្រោះនឹងធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងឡើងគេថែមទាំងនិយាយប្រាប់ទៀតថាប្រសិនបើខ្ញុំចង់ឲ្យមនុស្សឃើញទំនិញរបស់ខ្ញុំច្បាស់ឲ្យខ្ញុំអញ្ជើញស្រីស្អាតបំផុតនៅក្នុងភូមិ2-3នាក់ជូនក្រណាត់លេនីនឲ្យពួកនាងទៅទេហើយសូមឲ្យពួកនាងជួយស្លៀកក្រណាត់នេះដើម្បីដើរនៅក្នុងភូមិយ៉ាងហោចណាស់ក៏មួយអាទិត្យម្ដងខ្ញុំសារល្បងធ្វើតាមមិត្តទាំងពីរប្រាប់ក៏ធ្វើឲ្យការលក់របស់ខ្ញុំដាច់ជាងមុនខុសពីធម្មតាស្រីៗដែលខ្ញុំចាយក្រណាត់ឲ្យទៅពួកនាងស្លៀកក្រណាត់នោះចេញដើរនៅក្នុងផ្សារមានតែមនុស្សចាំរមមើលដោយសារតែនាងស្លៀកខុសពីអ្នកឯទៀតហើយក៏មានមនុស្សជាច្រើនសួរពួកនាងថានាងបានក្រណាត់ពើស្អាតនេះមកពីណាពួកនាងក៏ប្រាប់ថាបានមកពីហាងរបស់ខ្ញុំបណ្ដាលឲ្យស្រីៗទាំងឡាយទិញរបស់នៅហាងខ្ញុំឡើងអស់មួយពពេចភ្នែករួមទាំងពួកប្រុសៗទិញទុកធ្វើជាអំណោយដល់ប្រពន្ធនិងគូស្នេហ៍របស់ពួកគេផងដែរចំណែកហាងនំបាយោទឹកដោះពពេនិងទឹកខ្មុំសម្លាញ់ទាំងពីរណែនាំថាអាហារនេះលក់បានចំពោះមនុស្សគ្រប់គ្នានៅក្នុងភូមិគ្រប់វ័យគ្រប់ប្រភេទហេតុដូច្នេះមិនចាំបាច់តុបតែងហាងឲ្យស្អាតខ្លាំងពេកទេប៉ុន្តែរបៀបធ្វើឲ្យអាហារប្រភេទនេះនឹងគួរឲ្យចាប់អារម្មណ៍មិនតិចទេប្រសិនបើមនុស្សឃើញពីវិធីធ្វើនំបាយោនឹងធ្វើឲ្យពួកគេកាន់តែចង់ហូបសំខាន់ជាងនេះទៅទៀតទំនិញដែលលក់បានគ្រប់មនុស្សមិនគួរដាក់តម្លៃខ្ពស់ត្រូវតែដាក់តម្លៃឲ្យសមល្មមឬក៏តម្លៃថោកដើម្បីឲ្យមនុស្សមកទិញច្រើនហើយក៏ងាយក្នុងការសម្រេចចិត្តទិញហេតុដូច្នេះខ្ញុំក៏ដូរកន្លែងលក់ដោយលក់ក្រណាត់នៅក្នុងហាងលក់នំនៅផ្នែកខាងក្រៅដោយឲ្យអ្នកទិញឃើញពីរបៀបផលិតតាំងតែពីការវាយម្សៅធ្វើម្សៅជាបន្ទះវិធីលាយទឹកដោះពពែនិងទឹកខ្មុំនឹងមានក្លិនឈ្ងុយរហូតដល់មនុស្សដែលដើរទៅដើរមកឃើញចង់ទិញយកមកភ្លក់នៅក្នុងតម្លៃសមល្មមព្រមទាំងប្រាប់តតឲ្យគ្នាមកទិញក្រោយមកមិនយូរប៉ុន្មានមនុស្សក៏មកទិញហូបស្ទើរតែមួយស្រុកការរកស៊ីល្អឬក៏មិនល្អអាស្រ័យទៅលើការចាប់ផ្ដើមការចាប់ផ្ដើមល្អក៏រមែងតែមានព្រៀបមានមនុស្សជាច្រើនចាប់ផ្ដើមអាជីវកម្មដែលខ្លួនស្រឡាញ់ចូលចិត្តហើយក៏ទទួលជោគជ័យព្រមទាំងមានសេចក្តីសុខនៅក្នុងការធ្វើការផងនេះគឺជាសំណាងពីរជាន់ប៉ុន្តែមិនមែនគ្រប់គ្នារកស៊ីរបរដែលខ្លួនស្រឡាញ់ចូលចិត្តសិតតែជោគជ័យជានិច្ចនោះទេការប្រកបចំនួនវាគ្មានរូបមន្តអ្វីមួយឲ្យជាក់លាក់ដែលបញ្ជាក់ថារាល់កិច្ចការទាំងអស់សិតតែទទួលជោគជ័យនោះទេការរកស៊ីត្រូវមានគោលការណ៍ត្រូវមានទស្សនៈត្រឹមត្រូវជាមុនសិនហើយយកគោលការណ៍ទាំងនោះមកសម្របប្រើប្រាស់ទៅនឹងអាជីវកម្មរបស់ខ្លួនព្រោះអាជីវកម្មមានរបៀបខុសៗគ្នាបើទោះបីជារកស៊ីរបរដូចគ្នាតែក៏យកមកប្រើប្រាស់នៅកន្លែងខុសគ្នាក៏ត្រូវតែមានវិធីខុសគ្នាដែរអ្នកអាចទទួលជោគជ័យទៅបានអាស្រ័យទៅលើការសម្របយុទ្ធសាស្ត្រផ្សេងៗយកមកប្រើឲ្យត្រូវកន្លែងត្រូវពេលការទទួលជោគជ័យអាស្រ័យទៅលើច្រើនចំណុចអាស្រ័យទៅលើអ្នកណាយកមកប្រើហើយយកទៅប្រើជាមួយនឹងអ្នកណានៅទីណានៅពេលណានិងប្រើដោយរបៀបណារកស៊ីនៅក្នុងស្រុកនេះដោយវិធីនេះបានទទួលជោគជ័យតែក៏មិនប្រាកដថាធ្វើរបៀបនេះនៅស្រុកផ្សេងអាចទទួលជោគជ័យដែរនោះទេធាតុផ្សំនៃអាជីវកម្មដែលនាំឲ្យជោគជ័យដំបូងគេនោះគឺការលក់ការលក់គឺជាជំហានដំបូងបើលក់ដាច់ហើយត្រូវមើលនៅលើធាតុផ្សំផ្សេងទៀតដែលសំខាន់មិនចាញ់គ្នានោះគឺដើមទុននិងការចំណាយព្រមទាំងចំណេញណាហើយចុះថ្ងៃនេះប៉ុណ្ណឹងសិនចុះស្អែកនេះចាំមកបន្តទៀតជាមួយនឹងតាចាស់អ៊ូធូធូព្រមទាំងតាចាស់ប្រូហ្វីតូមេខាលេតាចាស់ទាំង3ហើយក៏យកក្រដាសមកសរសេរថាការរកស៊ីជួញដូរត្រូវដឹងជាមុនថាអតិថិជនគឺជានរណាធ្វើយ៉ាងណាឲ្យអតិថិជនចាប់អារម្មណ៍ទំនិញរបស់យើង
ការដាក់តម្លៃឲ្យត្រូវចំនឹងក្រុមអតិថិជនការតុបតែងទំនិញបានល្អអាចធ្វើឲ្យលក់ទំនិញនៅក្នុងតម្លៃខ្ពស់បានធ្វើអ្វីដែលខ្លួនស្រឡាញ់ចូលចិត្តមិនប្រកាសថាជោគជ័យរហូតនោះទេការធ្វើជំនួញត្រូវមានគោលការណ៍មានចំណេះដឹងនិងទស្សនៈត្រឹមត្រូវសិនប្រកបមុខរបរដូចគ្នាប៉ុន្តែខុសកន្លែងគ្នាខុសពេលគ្នាអាចត្រូវប្រើវិធីខុសគ្នាដែរទើបទទួលបានជោគជ័យមនុស្សជាច្រើនចូលចិត្តរកស៊ីជួញដូរមនុស្សជាច្រើនចាប់ផ្ដើមដោយការធ្វើជាកូនឈ្នួលអ្នកចាញ់ចាប់ផ្ដើមការងារដោយសារលុយតិចតួចអ្នកចាញ់ចាប់ផ្ដើមធុញទ្រាន់ការងារអ្នកចាញ់ចាប់ផ្ដើមរកការងារថ្មីអ្នកចាញ់មិនរៀបគម្រោងផងក៏ចាប់ផ្ដើមធ្វើអ្នកចាញ់ចាប់ផ្ដើមអស់សង្ឃឹមអ្នកចាញ់ខ្លះសម្របខ្លួនដោយការអង្វរមេដីអ្នកចាញ់ខ្លះបរាជ័យហើយក៏វិលទៅអស់សង្ឃឹមម្ដងទៀតមនុស្សជាច្រើនចូលចិត្តរកស៊ីជួញដូរមនុស្សជាច្រើនចាប់ផ្ដើមធ្វើការដោយការធ្វើជាកូនឈ្នួលអ្នកចាញ់ចាប់ផ្ដើមធ្វើការងារដែលខ្លួនស្រឡាញ់អ្នកឈ្នះចាប់ផ្ដើមធ្វើការងារក្រិនបើជាងមុនអ្នកឈ្នះតែងតែរៀបចំផែនការបានល្អអ្នកឈ្នះសប្បាយនឹងការងារអ្នកឈ្នះសម្របខ្លួនដោយការរកចំណេះដឹងបន្ថែមអ្នកឈ្នះទទួលជោគជ័យអ្នកឈ្នះមានការងារឋិតថេរអ្នកឈ្នះពង្រីកអាជីវកម្មអ្នកឈ្នះមានអំណាចកាន់តែខ្លាំងមេហ្គាចាប់ផ្ដើមលាតាចាស់ទាំង3ដើរឆ្ពោះទៅក្នុងក្រុងនៅក្នុងផ្សារនៅតែអ៊ូអរដូចមុនមានអ្នកលក់ជាច្រើនអ្នកជួញដូរមកពីស្រុកផ្សេងក៏មានច្រើនដែរមានផ្លែឈើប្លែកៗដែលក្នុងភូមិរបស់គេគ្មានក្មេងធំៗមកជួយរកប្រាក់ផ្គត់ផ្គង់គ្រួសារដូចក្នុងភូមិគេដែរនៅខណៈពេលនោះគេក៏ឃើញរោងដំដែកធំមួយដែលមានជាងដំដែកជាច្រើនរោងដំដែកព្យួរស្លាកឈ្មោះថាអ៊ូធូធូគេក៏ឆ្ងល់ក្នុងចិត្តថាមិនដឹងថាជារោងដំដែករបស់លោកតាអ៊ូធូធូឬក៏អត់ទេគេក៏ចូលទៅសួរប្រធានជាងលុតដាវហើយក៏ដូចជាការគិតរបស់គេមែននេះគឺជាអាជីវកម្មរបស់លោកតាចាស់អ៊ូធូធូគាត់ទទួលបញ្ជាពីស្ដេចឲ្យធ្វើដាវព្រមទាំងអាវក្រោះសម្រាប់ពួកទាហានស្ដេចពាក់នៅក្នុងការចេញច្បាំងគេប្រមូលព័ត៌មានហើយក៏វិលមកកន្លែងស្នាក់វិញដោយគិតថាស្អែកនេះលោកតាចាស់នឹងបង្រៀនអ្វីដល់គេទៀត